ព័ត៌មានកំសាន្ត Update Today សូមស្វាគមន៍លោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីផ្ដល់អនុសាសន៍ដល់សមាគមសិល្បករខ្មែរលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីក៏បានស្វាគមន៍នៅសំណើរបស់អ្នកឧកញ៉ាម៉ៅចំណានប្រធានសមាគមសិល្បករខ្មែរនៅក្នុងការចុះអនុស្សរណៈយោគយល់គ្នារវាងសមាគមសិល្បករខ្មែរជាមួយនឹងសមាគមកាយរិទ្ធកម្ពុជាក៏ដូចជាសមាគមក្រុមគ្រូពេទ្យសមាជិកធីតាដើម្បីធ្វើកិច្ចសហប្រតិបត្តិការទៅលើការងារសង្គមសិល្បៈវប្បធម៌និងការងារមនុស្សធម៌រួមគ្នានៅក្នុងពេលខាងមុខលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតក៏បានផ្ដល់អនុសាសន៍ណែនាំជាច្រើនជាអាចដូចជាទី1លោកជំទាវបណ្ឌិតបានលើកទឹកចិត្តដល់សមាគមសិល្បករខ្មែរធ្វើយ៉ាងណាពង្រីកវិសាលភាពបន្ថែមទៀតតាមរយៈការប្រមូលសិល្បករដែលមិនទាន់បានចុះឈ្មោះជាសមាជិកឲ្យក្លាយជាសមាជិកដើម្បីងាយស្រួលក្នុងការដឹងពីសុខទុក្ខនិងធ្វើការងាររួមគ្នាឲ្យបានល្អជាមួយជាពិសេសគឺអាចជួយគ្នាទៅវិញទៅមកទី2អាចចូលរួមលើកកម្ពស់វិស័យសិល្បៈវប្បធម៌ជាតិជាពិសេសគឺថែរក្សានិងអភិរក្សចំពោះទម្រង់សិល្បៈវប្បធម៌ដែលកំពុងតែមានការប្រឈមតាមអនុសាសន៍ណែនាំរបស់សម្តេចធិបតីនាពេលកន្លងមកដោយខិតខំអភិរក្សធនធានទាំងនោះឡើងវិញទី3លោកជំទាវក៏បានស្នើឲ្យសមាគមធ្វើយ៉ាងណាគិតគូរដល់អ្នកជំនាន់ក្រោយដែលជាអ្នកបន្តវេនពីព្រោះថាសិល្បករសិល្បករនីជំនាន់មុនមានវ័យកាន់តែចាស់ជរាទៅហើយនៅក្នុងនោះគឺមានទម្រង់សិល្បៈមួយចំនួនកាន់តែខ្សត់អ្នកចង់រៀនសូត្របន្តវេនដូច្នេះគិតគូរធ្វើយ៉ាងណាឲ្យកូនកូនរបស់សិល្បករសិល្បករនីដែលចង់បន្តវេនពីឪពុកម្ដាយរបស់ពួកគាត់ទី4លោកជំទាវបណ្ឌិតក៏បានស្នើដល់សិល្បករសិល្បករនីទាំងអស់ធ្វើជាទូតសុឆន្ទៈនៅក្នុងការផ្សព្វផ្សាយអំពីសិល្បៈវប្បធម៌និងទេសចររបស់ជាតិតាមរយៈការស្លៀកពាក់និងការផ្សារភ្ជាប់ជាមួយតំបន់ទេសចរជាដើមទី5លោកជំទាវបានស្នើដល់អ្នកសិល្បៈឲ្យមានការប្រុងប្រយ័ត្នគួរតែជៀសវាងការបង្កើតមាតិកាណាដែលមិនពិតទៅជារឿងបំពល់សង្គមប៉ះពាល់ដល់សង្គមនិងសណ្ដាប់ធ្នាប់សង្គមជាពិសេសគឺរឿងជំនឿសាសនាពោលគឺត្រូវធ្វើជាគំរូសម្រាប់អ្នកគ្រប់គ្រងនៅក្នុងការផ្សព្វផ្សាយអំពីសិលធម៌គុណធម៌និងសច្ចធម៌ជាដើមទី6លោកជំទាវបណ្ឌិតក៏បានលើកទឹកចិត្តដល់សមាគមសិល្បករខ្មែរធ្វើយ៉ាងណាជួយដល់វិស័យឯកជនជាពិសេសគឺវិស័យសិល្បៈបុរាណដែលអាចជួយលើកតម្កើងនិងជួយដល់ជីវភាពសិល្បករផងដែរជីត្រាហ្គនបង្កើតមូលនិធិប្រឆាំងគ្រឿងញៀនតារាចម្រៀងជីត្រាហ្គនបានបង្កើតនូវមូលនិធិ Just Peace ដើម្បីជួយជំរុញទេពកោសល្យសិល្បៈនិងប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនដែលពិធីនេះបានធ្វើឡើងនៅក្នុងទីក្រុងសេអ៊ូលកាលពីម្សិលមិញដោយមានអ្នកជំនាញប្រមាណជា50នាក់មកពីវិស័យផ្សេងៗបានចូលរួមជាភ្ញៀវកិត្តិយសលោកជីត្រាហ្គនបានបញ្យល់អំពីគោលបំណងនៅក្នុងមូលនិធិថាសិល្បករមិនត្រឹមតែអាចបង្កើតសិល្បៈតែប៉ុណ្ណោះទេក៏ប៉ុន្តែអាចរស់នៅក្នុងជីវិតនាំមកនូវសុភមង្គលនិងសន្តិភាពដល់ពិភពលោកហើយលើពីនេះទៅទៀតការផ្ដល់ក្តីស្រឡាញ់និងសន្តិភាពដល់ពិភពលោកតាមរយៈតន្ត្រីលោកតែងតែអាចជួយមនុស្សជាច្រើនតាមរយៈការចូលរួមនៅការងារមនុស្សធម៌ជួយសង្គមឬក៏បង្កើតមូលដ្ឋានគ្រឹះសាធារណៈដើម្បីបង្ហាញអំពីឥទ្ធិពលវិជ្ជមានជាពិសេសគឺជួយសង្គ្រោះដល់មនុស្សដែលផុងខ្លួននៅក្នុងគ្រឿងញៀនឲ្យចេះភ្ញាក់រលឹកស្មារតីឡើងវិញជីត្រាហ្គនបានសង្កត់ធ្ងន់ថានៅក្នុងពេលខាងមុខលោកក្រុងនៅបរិច្ចាគប្រាក់ចំណេញ 1% ដែលបានពីការប្រគំតន្ត្រីរបស់លោកដាក់បញ្ចូលទៅកាន់មូលនិធិគាំទ្រនិងជួយព្យាបាលយុវជនញៀនថ្នាំនិងបណ្ដាលឲ្យជនរងគ្រោះនៅក្នុងហេតុការផ្សេងផ្សេងផងដែរសាឡុង King Kong AI មួយរយៈចុងក្រោយនេះនៅលើបណ្ដាញសង្គមបច្ចេកវិទ្យារូបភាព AI ឬក៏គំនូរបែបបញ្ញាសិប្បនិម្មិតបានធ្វើឲ្យអ្នកគ្រប់គ្នាផ្លែកភ្នែកនិងមានអារម្មណ៍ពីព្រោះឃើញការបង្កើតរូបភាពចេញពី AI សុទ្ធសឹងតែជាចំណុចអារម្មណ៍ថ្មីតាមបរិបទស៊ីវិល័យទាន់សម័យកាលរូបភាពគ្រាន់តែជាការមើលឃើញដោយភ្នែកទទេតែប៉ុណ្ណោះក៏ប៉ុន្តែពេលនេះអ្នកគ្រប់គ្នាអាចប៉ះផ្ទាល់ដេកពីលើដោយមានផាសុកភាពបំផុតពីព្រោះតែការច្នៃប្រឌិតថ្មីដោយក្រុមហ៊ុនលក់គ្រឿងសង្ហារឹមចិន Sao Young Furniture គឺបានច្នៃសាឡុងរូប King Kong ដែលហៅថា
Gorilla Sofa ដែលកើតចេញពីការរចនាពីរូបភាព AI Salon Gorilla ទទួលបានការគាំទ្រនិងការបញ្ជាទិញយ៉ាងច្រើនពីអតិថិជនទាំងក្នុងស្រុកនិងក្រៅស្រុកព្រោះតែគុណភាពសាច់ Salon ទន់មានផាសុកភាពគេងមិនឈឺខ្នងស្រួលខ្លួនហើយ Salon នេះគឺមានតម្លៃ $9,995 ហើយអាចបញ្ជាទិញ Salon AI នេះចេញពី website Amazon សូមអរគុណលោកអ្នកដែលបានទស្សនាព័ត៌មានកំសាន្ត Update Today